និយាយទៅខ្ញុំវគ្គហ្នឹងគឺខ្ញុំចង់រក diamond ហ្មងនេះគ្នា ហើយខ្ញុំពេលជីកបានមួយសន្ទុះខ្ញុំក៏បានឆែកមើលកូតនេហើយខ្ញុំក៏បានជីកទៅក្រោមទៀតរហូតដល់ខ្ញុំបានទៅដល់កន្លែងតំបន់ bedrock គឺថាដល់ប្លុកដែលវាផុតកំណត់នេះគ្នាដល់កន្លែងដែលវាទីតាំងវាដែលកំណត់ន័យថាវានៅត្រឹមនឹងអញ្ចឹងណាហើយខ្ញុំក៏បានជីកទៅចំហៀងវិញទៅដោយសារតែយើងជីកទៅក្រោមនៃការដែលវាព្រោះ bedrock ហ្នឹងវាផុតកំណត់ហ្នឹងហើយថាវាដាក់កំណត់ឲ្យយើងត្រឹមហ្នឹងហើយចឹងខ្ញុំក៏បានជីក speed mine និយាយទៅខ្ញុំដាក់គុណគុណផយផងគ្នានិយាយទៅ bedrock ហ្នឹងគឺថាយើងអាចរក diamond បានងាយនេះគ្នានៅក្នុង Minecraft ហ្នឹងឲ្យតែយើងជីកដល់តំបន់ bedrock ហ្នឹងគឺ diamond យើងអាចរកបានយ៉ាងងាយហ្មងមិនមែនងាយទេតោះឲ្យយើងមាន IQ គ្នាយើងនឹងថាអឺកន្លែងណាវាមាន redstone ឬក៏មិនអញ្ចឹងទៅយើងទៅតាម redstone អញ្ចឹងទៅហើយទៅពេលអានេះគឺថាខ្ញុំជីកបានមាសបានដែកបានអីមកកណោនេះគ្នាទៅ speed mine យូរណាហើយទៅពេលខ្ញុំ speed mine យូរយូរទៅខ្ញុំក៏និយាយទៅអាពេលហ្នឹងខ្ញុំសឹងថាពិបាកណាគ្នាទៅ mine មិនស្រួលណា speed mine មិនដូចចូលខែវណាហើយណាមួយចូលខែវវាពិបាកដោយសារតែវាមាន zombie មានអីចឹងទៅហើយខ្ញុំក៏បានជីក speed mine ចេះវិញទៅវាងាយជាងយើងជីកហើយខ្ញុំជីកច្ឡើងច្ឡើងក៏បានដល់ឡាវ៉ានេះអញ្ចឹងខ្ញុំមានអារម្មណ៍ថាចំយ៉ាមានសង្ឃឹមមានសង្ឃឹមខ្ញុំក៏បានធ្វើផ្លូវដើម្បីយើងជីកទៅដើររក diamond នេះគ្នាទៅខ្ញុំដើររក diamond ម្ដុំម្ដុំហ្នឹងហ្មងហើយនៅចិត្តនេះក៏វាមាន diamond ទេមានតែឡាវ៉ាមកកឡុកតូចហ្នឹងឯងអញ្ចឹងខ្ញុំខ្ញុំក៏នៅមានសង្ឃឹមដែរខ្ញុំក៏នៅគិតថាបើទោះបីជានិយាយទៅបើទោះបីជាវាឡាវ៉ាតិចមែនប៉ុន្តែខ្ញុំសង្ឃឹមថាមាន diamond ចុះហើយដល់ពេលខ្ញុំជីកមកដល់ហើយនេះគឺវាឃើញឡាវ៉ានេះគ្នាហើយខ្ញុំមានអារម្មណ៍ថាចំឡាវ៉ាទៀតជីកមិញហ្នឹងឃើញឡាវ៉ាតែអត់ឃើញ diamond តែម្ដងសង្ឃឹមថាវាមាន diamond ណាតែសំណាងវាមានខែវនេះគ្នាអញ្ចឹងខ្ញុំរៀងមានអារម្មណ៍ថាចំយ៉ាចំយ៉ាអីយ៉ា diamond ប្រហែលជានៅចិត្តហ្នឹងហើយមិនទៅអញ្ចឹងខ្ញុំក៏បានបិទប្លុកទៅដើម្បីកុំឲ្យយើងដើរធ្លាក់ឡាវ៉ាបកាច់អញ្ចឹងនេះគ្នាអញ្ចឹងខ្ញុំក៏និយាយទៅឡើយនេះគឺមែនតើនេះគ្នានិយាយទៅគឺរ៉ែច្រើនមែនតើជាពិសេសអាដែកហ្នឹងហ្មងហើយដែកនឹងមានហ្នឹងហ្មងឡាពីអត់សូវសម្បូរនៅក្នុងខែវហ្នឹងនៅក្នុងអាប្លុកដែលវាជ្រៅឡាពីសឹងតអត់មានហ្មងខ្ញុំរយទៅតិចតួចអត់សូវច្រើនតែបដៃនឹងមាសច្រើនហើយខ្ញុំក៏បានវាយ skeleton ពួកអាហ្នឹង zombie zombie ហ្នឹងគឺវាប៉ែមែនតើនេះគ្នានិយាយទៅកោកោមកកោមកខ្ញុំសឹងថាមកយប់ហ្នឹងរវល់តែមួយពួកវាហ្នឹងមិនបានជីកដៃជីកស្អីទេមិនរក diamond និយាយទៅរវល់ពួកអាស្អីហ្នឹងហ្មងវាកោពេកអញ្ចឹងណាហើយខ្ញុំក៏បានជីកយក gold ដែលវាមានច្រើនដែរហើយឡាពីហ្នឹងទីទួចដែរគ្នាអញ្ចឹងឡាពីហ្នឹងខ្ញុំយកវាដើម្បីទុកធ្វើជាអាកន្លែង enchanting table ដល់ពេលដែលយើង enchant បលបប្រើប្រាស់ទៅវាខ្លាំងជាងមុនអញ្ចឹងទៅវាគុណនឹង2គុណនឹង3អញ្ចឹងទៅហើយខ្ញុំកន្លែងនេះគឺថាខ្ញុំក៏បានរើសអាឆ្អឹងហើយនឹងអាព្រួញវាហ្នឹងទៅសារតែវាសំខាន់ដែរអ្នកគ្នាយើងពិបាករកពិបាកផលិតអាក្របព្រួញនេះត្រូវការស្លាប់មន់ផងផងអាឆ្អឹងក៏បាក់រកអញ្ចឹងខ្ញុំក៏បានមកកន្លែងនេះគឺថាខ្ញុំគិតថាខ្ញុំចង់ជីកម្ដុំកន្លែងនេះដើម្បីយើងទៅខាងផ្លូវខាងនោះវិញសារតែខាងនេះខ្ញុំរកអស់ហើយមានឃើញ diamond នៅម្ដុំនោះទេអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាខ្ញុំ speed mine នៅខាងនោះវិញខ្ញុំក៏បានធ្វើផ្លូវ mine ដើម្បីយើងទៅខាងនោះវិញសារតែខាងនោះមើលទៅធំជាងខាងនេះនេះគ្នាខ្ញុំមើលទៅឃើញថាវាមានផ្លូវធំជាងអញ្ចឹងខ្ញុំក៏បានដាក់ប្លុកដើម្បីយើងធ្វើការយើងទៅជីករក diamond ខ្ញុំក៏បានចុះមើលម្ដុំម្ដុំក្រោមហ្នឹងក៏លោថាវាមាន diamond តែអត់ទេនេះគឺវាអំបិលលីងតែម្ដងគឺថាអត់មាន diamond ទេហ្នឹងហើយខ្ញុំខំដើររកទៅដាក់ប្លុកឲ្យឡើងមកខាងនេះវិញខ្ញុំក៏បានឃើញមាសស្មាន diamond ខំតែភ្ញាក់មានណាមាសសោះតែខ្ញុំបានចាប់អារម្មណ៍ណាខ្ញុំខ្ពើមយកខ្ញុំនិយាយទៅមាសច្រើនណាស់ខ្ជិលយកសំខាន់វគ្គនេះខ្ញុំរកតែ diamond អញ្ចឹងអារបស់ទីទួចនេះមិនសំខាន់ចំពោះខ្ញុំទេអញ្ចឹងខ្ញុំក៏បានផលិត pickaxe ដៃចំនួន2ទៅដើម្បីយើងងាយស្រួលហើយយើងក៏បានជីកយកមាសទៅខ្ញុំគិតថាវាស្ដាយដែរអ្នកគ្នាមាសយើងពិបាករកដែរហ្នឹងហើយអញ្ចឹងខ្ញុំក៏បានជីកយកទៅហើយឥឡូវនេះខ្ញុំក៏បានថាគិតថាខ្ញុំធ្វើដំណើរទៅទៅកន្លែងនេះវិញទៅកន្លែងតែខ្ញុំវិញហើយខ្ញុំក៏ speed mine មកកន្លែងមួយទៀតដែលកន្លែងនេះគឺថាវារៀងជ្រៅដែរគ្នាអញ្ចឹងខ្ញុំក៏បានជីកកប់និយាយទៅប៉ា skeleton ហ្នឹងតប៉ែមែនតើណា skeleton ហ្នឹងគោខ្ញុំម៉ែគោទៅវគ្គនេះវាគោដល់ហើយឲ្យតែចូលក្នុងខែវអាស្អីហ្នឹងវាគោដល់ហើយនិយាយទៅហើយខ្ញុំក៏បានដើររកបន្ថែមទៀតនិយាយទៅអាដៃមកនេះអ្នកគ្នាបើគិតទៅអ្នកដែលគេខ្ជិលលេងអត់រត់ទេពិបាកខ្លាំងដោយសារតែវាមិនស្រួលរកណាវាពិបាក វាមិនដូចអាកន្លែងដែលថាយើងរកទៅងាយងាយបែបថារកទៅឃើញហ្មងឃើញតែមន់យកហ្មងតែនេះគឺអត់ទេគឺថាខ្ញុំរកលក្ខណៈថាជ្រៅជ្រៅក្នុងខែវអញ្ចឹងវាពិបាកខ្លួនទៅអ្នកគ្នាអ្នកគេខ្ជិលគេអត់ឲ្យមាន creeper ផងផ្ទុះឡើងអញញ៉ៃឡើងបែកបល់ពេញហ្នឹងហើយខ្ញុំខំដើររកដាក់អីពេញហ្នឹងហើយឃើញតែអា skeleton មិនឃើញស្អីទេហើយមិនមែនម្នាក់ណាគ្នាឡើងប្រហែល4 5ក្បាលហ្នឹងហើយលេជីច្រឡំច្រឡំមកដល់ឡើងដែរវិញដើរច្រឡំច្រឡំអូតប៉ែជុំយៈអញ្ចឹងខ្ញុំអត់មានគិតធ្វើអីទេខ្ញុំក៏បានដើរទៅខាងនេះវិញហើយខ្ញុំក៏បានជួអាស្អីអាខ្មោចឆ្អឹងទៀតដាក់យកដាក់យកដាក់យកហ្មងតែពេលហ្នឹងខ្ញុំវាយវាវាយវាតែវាអត់ចង់ឈ្នះវាគ្នាវាច្រើនពេកច្រឡំច្រឡំទៅបាញ់គ្នាឯងអីណាអត់យល់ពួកនេះតប៉ែដែរខ្ញុំក៏បានរត់មកឡៃនេះដើម្បីញ៉ាំនំប៉័ងយកកម្លាំងកុំឲ្យយើងងាប់ចឹងទៅហើយវាដេញបាញ់ទៀតនឹងគ្នាវាបាញ់គ្នាវាងាប់វាបាញ់ខ្ញុំទៀតតប៉ែដែរណាហ្នឹងនិយាយទៅក្នុង Minecraft ហ្នឹងខ្ញុំស្អប់ជាងគេស្អប់អា skeleton ហើយនិងអា creeper ហ្នឹងហ្មងមូលហេតុហ្នឹងមិនមែនដោយសារអីទេអញ្ចឹងខ្ញុំក៏បានជីកអឺ goal ហើយខ្ញុំក៏បានទៅវាយអា skeleton ហ្នឹងកុំឲ្យវាប្រហើនពេកចឹងណាសារវាតប៉ែមែនតែអាហ្នឹងគឺថាឲ្យទៅទុកវានៅគឺពិបាកសម្រាប់ខ្ញុំហ្មងនិយាយទៅហើយដល់ពេលកន្លែងនេះអ្នកនរគ្នាខ្ញុំដើរមកថាទៅវាយ zombie មានអី creeper មកដល់ផ្ទុះងាប់បាត់អើយអញ្ចឹងគឺសាំមែនតើគ្នាគឺថាខ្ញុំខ្ញុំជិះឡើងដល់ណាណីវាមកផ្ទុះអីណាអញ្ចឹងគឺថាខ្ញុំមានអារម្មណ៍ថាដូចមានអត់ដឹងនិយាយថាម៉េចនឹងគ្នាទៅវិញដូចយ៉ាប់ដែរហ្នឹងអីយើងជីឡើងបានរបស់មកកណោយមកអា creeper ផ្ទុះតែវាផ្ទុះចប់ហើយរបស់ខ្ញុំដែលនៅខ្ទេចខ្ទីអស់ដូចខ្ទឹមបាត់ហើយអញ្ចឹងមានអីទៀតតែប៉ុណ្្នឹងឯងអញ្ចឹងខ្ញុំក៏បានទៅឆែកមើលនិយាយទៅខ្ញុំក៏បានចូលមកវិញទៀតដើម្បីឆែកមើលតែមើលឈាមខ្ញុំមិនបាច់មើលគ្នាដល់កមកនិយាយទៅសល់តែកន្លះឈាមហើយដល់ពេលហ្នឹងខ្ញុំដល់ពេលវាចេញទៅបាត់ទៅខ្ញុំក៏បានចេញទៅដើម្បីយើងរកផ្លូវចេញហើយខ្ញុំក៏បានឡើងមកលើវិញនិយាយទៅមិនឡើងមកលើនេះនិយាយថាវាវាយងាប់មិញខ្ញុំខ្ជិលប្រាប់អ្នកនរគ្នាអញ្ចឹងខ្ញុំក៏បានយកដែកមកសារតែយើងត្រូវការវាទៅចូលខែវសារជាថ្មីហ្នឹងហើយហើយម្ដងនេះគឺខ្ញុំប្រយ័ត្នមែនតើខ្ញុំក៏បានផលិតអឺអាវហ្នឹងហើយខ្ញុំក៏បានផលិតអាវទៅកុំឲ្យវានិយាយទៅពួកហ្នឹងវាវាយឈឺឈឺដល់គេតប៉ែដែរហ្នឹងខ្ញុំគិតស្ទប់ទៅខឹងមែនតែខ្ញុំដើររឡើងបានមកកណោវាមកផ្ទុះឯណាហើយឡើយនេះវាមានពូរ៉េតនេះខ្ញុំដឹងថាវាមកធ្វើអីទេនៅដុំភូមិហ្នឹងហើយខ្ញុំអត់បានទៅវាយវាទេដឹងថាវាកើតអីបានវាមករ៉េតភូមិខ្ញុំអត់ដឹងដែរហើយបន្ទាប់ពីកាប់ឈើហើយខ្ញុំក៏បានចូលមកក្នុងផ្ទះវិញហើយយើងក៏បានឆែកហឹបមើលយើងយកចំណីអាហារឆ្អិនខ្ញុំយកសាច់ចំនួន19ដុំចឹងទៅដើម្បីយើងសាច់ឆ្អិនហ្នឹងដើម្បីយើងយកមកធ្វើជាអាហារបំរុងរបស់យើងដោយសារតែយើងត្រូវការមែនតើហើយបើខ្វះអាសាច់ហ្នឹងគឺចប់ហើយច្រឡំច្រឡំពាក់ខោស្បែកដែរនឹងគ្នាមើលបាននិយាយទៅតប៉ែដែរនឹងយើងក៏បាន craft stick ទៅពេលដែល craft stick ហើយខ្ញុំក៏បាន craft ជាមួយនឹង crafting table មួយដើម្បីសកូយើងទុកចូលក្នុងខែវហើយបន្តមកទៀតខ្ញុំក៏បានធ្វើសម្ភារៈប្រើប្រាស់ចឹងទៅចឹងធ្វើដូចជាដាវនិង pickaxe ហើយខ្ញុំក៏បានដេកមួយយប់សិនទៅដើម្បីស្អែកឡើងយើងចូលទៅម៉ាញ់សាថ្មីហើយដល់ពេលសាស្អែកឡើងខ្ញុំក៏បានធ្វើឈៀលមួយដើម្បីយើងចូលទៅខ្ញុំចូលទៅដល់ខ្ញុំគុំពណ៌នេះមែនតើខ្ញុំក៏បានហក់កាប់វាក្នុងចូលទៅស្វាគុំខ្ញុំដាក់វាដាក់យកនិយាយទៅអត់ទុកឲ្យរួចខ្ញុំស្អប់មកពណ៌ហ្នឹងមែនណាខ្ញុំងាប់ឡើងប្រហែលដងដោយសារវាអីខ្ញុំអត់យល់វាដែរព្រោះអាហ្នឹងតប៉ែមែនតើនៅគ្នាតែខ្ញុំតាតែខ្ញុំខឹងហើយគឺសម្លាប់ទាំងអស់ហ្មងឃើញសម្លាប់ចោលហ្មងអញ្ចឹងសាហាវកខៅអញ្ចឹងនឹងគ្នាខ្ញុំក៏បានចូលខែវទៅចូលទៅកន្លែងដែលយើងស្លាប់និយាយទៅមិនកន្លែងដែលយើងស្លាប់នេះគ្នាបើកន្លែងដែលយើងស្លាប់រត់ឃើញចប់ហ្មងនិយាយទៅអត់ដឹងគេដឹងនិយាយថាម៉េចនិយាយទៅតប៉ែមែនតើហ្នឹងអាស្អីហ្នឹងអញ្ចឹងមិនហ្នឹងងាប់សារ creeper អញ្ចឹងកន្លែងនេះខ្ញុំក៏បានកប់យកកប់យកកប់យកកប់វាតងាប់ហ្មងហើយខ្ញុំក៏បានមកដល់កន្លែងនេះហើយកន្លែងនេះខ្ញុំដូចជាអត់ទាន់បានចូលទេខ្ញុំតែខ្ញុំឃើញប្លុកខ្ញុំដាក់ផៃខ្ញុំមកអញ្ចឹងតែខ្ញុំអត់បានចុះកន្លែងហ្នឹងអញ្ចឹងណាខ្ញុំក៏បានទៅកន្លែងនេះវិញអា creeper ខ្ញុំគុំជាងគេអាស្អីហ្នឹងវាផ្ទុះឲ្យវាផ្ទុះងាប់គ្នាវានេះផ្ទុះអត់ទាន់ងាប់ទេវានៅគ្នាវានឹងតប៉ែទេអាស្អីហ្នឹងខ្ញុំក៏បានបញ្ឆោតវាឲ្យ skeleton បាញ់គ្នាទៅទៅឲ្យវាផ្ទុះទៅអញ្ចឹងវាក៏បានផ្ទុះងាប់ skeleton នេះទៅទៀតហើយនៅក្រោយខ្ញុំម៉ែអើយមកផ្លែផ្ទុះទៀតអញ្ចឹងខ្ញុំអត់យល់ហ្មងដឹងថាហេតុអីតែថាវាមកពីណាពីណីខ្ញុំទៅពេកអញ្ចឹងខ្ញុំឆ្ងល់អីវាមកអត់បង្ហាញសញ្ញាមួយអីឲ្យយើងអញ្ចឹងមកយប់ហ្នឹងគឺថាខ្ញុំរងតែ creeper ខ្ញុំញ៉ាំសាច់ញ៉ាំអីហ្នឹងទៅហើយយើងនិយាយទៅយើងប្រយ័ត្នមែនតើគ្នានៅក្នុងវគ្គនេះហើយបើយើងស្លាប់គឺថាអីវ៉ាន់យើងចប់ហ្មងនិយាយទៅខ្ញុំបាន keep inventory ខ្ញុំលេងអញ្ចឹងខ្ញុំចង់លេងឲ្យវារៀងឲ្យវាមានអារម្មណ៍ថាខ្ញុំឲ្យវាមានសមត្ថភាពយើងខ្លាំងអញ្ចឹងអ្នកគ្នាអញ្ចឹងយើងអត់អត់ចង់លេងបែបថា keep inventory ងាយងាយស្រាប់តែបាត់របស់អញ្ចឹងចេះទៅវាសុបាយជាងហើយរបស់ដែលយើងខំរកបើសិនជាបាត់យើងនឹងបាក់ទឹកចិត្តអញ្ចឹងដោយសារតែជីកអត់ឃើញទេយើងក៏បាន speed mine នៅចិត្តឡើង lava ដែលយើងមកមុនដំបូងអញ្ចឹងទៅចាំមានទេគ្នាយើងក៏បាន speed mine ដែរទៅOK ហើយទីបំផុតអ្នកទាំងអស់គ្នាកន្លែងនេះអ្នកគ្នាមើលកន្លែងនេះកន្លែងដែលខ្ញុំនឹកស្មានដល់គ្នាថាវាវាវានិយាយទៅគឺខ្ញុំ surprise មែនទែនអ្នកគ្នាគឺគឺគឺ diamond diamond និយាយទៅខ្ញុំបានជួប diamond អ្នកគ្នាទីបំផុតការជីករករយៈពេល15ថ្ងៃអ្នកគ្នា15ថ្ងៃរបស់យើងគឺបានជួប diamond ហើយអ្នកគ្នា Oh my god និយាយទៅបើគិតជាម៉ោងគ្នាដល់ប្រហែលម៉ោងតែខ្ញុំជីកនេះគឺជីកបាន diamond និយាយទៅដូចជា8ដុំខ្ញុំក៏បានជីកក្រោមហ្នឹងទៅក្លោថាវាមាន lava ឡើយអីចឹងតែដូចអត់មានទេឡើយហ្នឹងវា spawn មកដូចឆ្ងាយពី lava ហ្មងខ្ញុំមានអារម្មណ៍ថាជុំ diamond លើលើលើគេថានៅក្នុង Minecraft ឲ្យតែឡើយណាមាន lava មាន diamond ហើយក៏បាក់រមដែរឡើយ lava ខ្ញុំក៏ដឹងដែរគ្នាប្រហែលជាវាពេលខ្លះវា spawn ចិត្ត lava តែពេលខ្លះវាអត់ spawn ចិត្តទេដោយសារតែអាហ្នឹងវាជារ៉ែដែលកម្រជាងគេក្នុង Minecraft ហើយមួយទៀតហ្នឹងគឺ Netherite តែអានេះគឺជា version មួយដែលថាវាអត់មាន Netherite អញ្ចឹងខ្ញុំអត់ទាន់មានសមត្ថភាពជីករក Netherite ទេបើទោះបីជាមានខ្ញុំក៏បានជីកយក diamond ទៅហើយយើងជីកបាន8ដុំនេះគ្នាហើយបន្ទាប់ពីប្រមូល diamond ហើយខ្ញុំក៏បានចេញមកកន្លែង lava នេះវិញដើម្បីយើងផលិត pickaxe ហ្មងនិយាយទៅផលិត pickaxe ជីកយក obsidian ហ្មងខ្ញុំត្រូវការ obsidian មែនតើពីព្រោះ obsidian យើងត្រូវការវាធ្វើ portal មួយហើយមួយទៀតហ្នឹងគឺយើងត្រូវការធ្វើជាមួយនឹងអាកន្លែង enchanting table អាកន្លែងតែខ្ញុំប្រាប់អ្នកគ្នាថាយក lapis ទៅដាក់ផ្គុំទៅវាចេញអាវុធយើងឲ្យគុណនឹង2គុណនឹង3ហ្នឹងទៅហើយបន្ទាប់ពីជីកយក obsidian បានគ្រប់14ដុំយើងក៏បានជីកយករ៉ែដៃខ្លះៗដែរដោយសារតែអនាគតទៅมันប្រកាសថាយើងប្រើតែ diamond ណាអញ្ចឹងអាដៃនេះស្គួរខ្លះទៅអញ្ចឹងតាមផ្លូវយើងក៏បានជីកយកខ្លះៗដែរដែកហើយយើងក៏បានចេញមកក្រៅវិញហើយទីបំផុតយើងក៏បានឡើងមកដល់លើនឹងគ្នាទៅមកទៅដល់លើហ្នឹងដងនឹងប្រហែលនាទីគ្នាទៅតប៉ែខ្លាំងមែនតើហើយនៅពេលភ្លឺឡើងខ្ញុំក៏បានចាប់ផ្ដើមធ្វើការងារយើងថែមទៀតអញ្ចឹងខ្ញុំក៏បានយក obsidian ហើយនិង diamond ហើយនិង pickaxe diamond មកទុកអញ្ចឹងយើងអាចយកវាចេញទៅក្រៅបានទេខ្ញុំអត់ចង់ប្រហែសគីឡូថាយើងអាចមានផ្លត់ស្នៀតធ្លាក់ខៅឡាវ៉ាអញ្ចឹងធ្លាក់ងាប់អញ្ចឹងឡាឆេះងាប់អស់អញ្ចឹងណាអញ្ចឹងតបាត់អីវ៉ាន់យើងចប់ហើយវាក់រចង់ងាប់អញ្ចឹងអា villager មិនដឹងថាវាកាត់អីទេគ្នាវាមកអីណាវាហើយបន្ទាប់ពីហ្នឹងយើងក៏បានដល់ជាមួយនឹងវិធីទី2តែទៅវិធានការទី2ហ្នឹងគឺខ្ញុំចង់អឺរកអ្នកភូមិដើម្បីបង្កើតឲ្យអ្នកភូមិនេះវាខ្លាចទៅជាអ្នក trade ហ្នឹងគ្នាអ្នក trade អីវ៉ាន់ណាដូចជាយើងអាចយករបស់ផ្សេងផ្សេងដូចជាឈើយកអីទៅ trade នៅវាបានចឹងទៅអញ្ចឹងវាមានវិធីសាស្ត្រច្រើនដែលយើងអាចធ្វើបានហើយវិធីសាស្ត្រតែខ្ញុំចេះតែមួយហ្នឹងគឺគឺយើងនិយាយទៅអាហ្នឹងដូចជាវិធីសាស្ត្រដែលយើងត្រូវការជាមួយនឹងអាស្អីទេខ្ញុំភ្លេចអាប៉ែនេះគឺថាវាលក់របស់ល្អល្អខ្លាំងមែនតើហើយដល់ពេលចូលមកក្នុងទៅគឺវាឃើញជាមួយនឹងអាស្អីនេះខ្ញុំអត់ដឹងអាតុកហ្នឹងស្អីប៉ុន្តែខ្ញុំមានអារម្មណ៍ថាអាតុកហ្នឹងដូចជាវាតាក់ទងជាមួយនឹង villager ដែរខ្ញុំក៏បានសម្រេចចិត្តថាខ្ញុំកាប់វាទៅហើយដល់ពេលកាប់ទៅស្រាប់តែ villager ហ្នឹងវាឈប់មានការងារធ្វើខ្ញុំអត់យល់ដែរចំអញ្ចឹងខ្ញុំក៏គិតថាតុកហ្នឹងប្រហែលជាតុកដកការងាររបស់ villager បើយើងចង់ឲ្យវាដូរការងារអញ្ចឹងណាអញ្ចឹងខ្ញុំក៏បានកាប់យកវាទុកចឹងទៅតមកទៀតខ្ញុំក៏បានមកផ្ទះវិញដើម្បីយើងធ្វើការផលិតជាមួយនឹងអាស្អីនេះខ្ញុំភ្លេចអាហ្នឹងនិយាយតែអាហ្នឹងដូចជាត្រូវការជាមួយនឹងអឺ flint អា flint លើ2ឯគ្នា flint លើ2ជាមួយនឹងឈើតែ4ឯងយើងត្រូវការវាដើម្បីផលិតអាហ្នឹងតែខ្ញុំភ្លេចឈ្មោះវាទៅខ្ញុំខានលេងយូរគ្នាទៅចង់វែង9ហ្នឹងនឹងមិនមិនទេហើយនេះគ្នាគឺថាយើងបានឃើញវាអីអញ្ចឹងយើងត្រូវការកតាអូមែនមែនច្រឡំច្រឡំនេះគ្នាមែនមានអាមួយហ្នឹងចង់ចង់បែកថ្នាំវិញនេះគ្នានេះ flint 2ជាមួយនឹងឈើក្រោម4អញ្ចឹងយើងត្រូវការតែ flint ទេអញ្ចឹង flint ខ្ញុំដូចជាអត់មានទេមានតែមួយហ្នឹងឯងអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាខ្ញុំទៅក្រោម plate ដើម្បីយើងជីកយក flint មកធ្វើជាអាហ្នឹងអញ្ចឹងទៅអញ្ចឹង flint នៅចិត្តផ្ទះយើងនិយាយទៅមានទាំងសាច់មានទាំង flint មានទាំងអំពៅនិយាយទៅមកចប់បងគ្នាមកមកដុំកន្លែងយើងរស់នៅគឺវាសំណាងខ្លាំងមែនតើតែខ្ញុំមករស់នៅកន្លែងហ្នឹងគឺវាសំណាងដោយសារតែវាមានគ្រប់យ៉ាងហ្មងនិយាយទៅអ្វីដែលយើងត្រូវការគឺវាមានហ្មងតែតើយើងដើររកបើអត់ដើររត់មានហ្មងខ្ញុំជីកកន្លែងហ្នឹងជីកអាធម្មតាវាអត់ចេញតែដល់ពេលយើងចូលក្នុងទឹកយើងជីកវាបានគ្នាជីកបានយ៉ាងងាយខ្ញុំអត់យល់ដែរអា Minecraft នេះមិនដឹងថាវាចង់ធ្វើស៊ីផ្លូវចិត្តខ្ញុំឬក៏មិនហើយខ្ញុំក៏បានចេញមកក្រៅដើម្បីយើងផលិតអាហ្នឹងទៅនិយាយទៅអាហ្នឹងដូចជាពិបាកផលិតទេយើងត្រូវការតែ flint 2ជាមួយនឹងអាស្អីទេនេះឈើ4ហ្នឹងហើយឈើ4ហើយខ្ញុំក៏បានដាក់ដើមអំពៅចោលទៅដោយសារតែអនាគតគឺអំពៅហ្នឹងហើយនេះគឺជាវត្ថុដែលយើងត្រូវការបំផុតណាអញ្ចឹងខ្ញុំក៏បានផលិតអាហ្នឹងទៅនិយាយទៅវាពិបាកផលិតទេយើងត្រូវការ flint 2ជាមួយនឹងឈើ4ប៉ុណ្្នឹងឯង ចាអាហ្នឹងខ្ញុំអត់ដឹងថាឈ្មោះទេដូចជាឈ្មោះស្អីនេះមើលមើលខ្ញុំមើលគ្នាមើលអឺនេះអ្នកនរគ្នាវាឈ្មោះថា Fleeting Table អញ្ចឹងគឺថាខ្ញុំចង់ផ្លេចឈ្មោះវាអស់ហើយអ្នកគ្នានិយាយទៅមិនខានលេងនិយាយទៅខានលេងអាហ្នឹងខ្ញុំខានដូចជាខានលេងចូលសង្ឃថាមួយឆ្នាំហើយនិយាយទៅយូរមែនតើអ្នកគ្នាហើយខ្ញុំលេងតាអា Minecraft Bedrock អាចៅហើយមិនដែលលេងណាហើយទោះថាទូរស័ព្ទយើងមានបញ្ហាតែឥឡូវមានអីគឺថាទូរស័ព្ទយើងវាគ្រៀងក្រនបើអញ្ចឹងខ្ញុំក៏បានមកឡើយនេះនិយាយទៅខ្ញុំត្រូវការអឺអ្នកភូមិដើម្បី trade ចឹងនេះខ្ញុំត្រអ្នកភូមិវាអត់ឃើញខ្ញុំផលិតអាហ្នឹងឲ្យដើររកអ្នកភូមិដើម្បីដាក់ការងារឲ្យវាធ្វើប៉ុន្តែអត់ឃើញវានៅចិត្តហ្នឹងខ្ញុំខឹងមែនតើខ្ញុំថាចំអ្នកភូមិងាប់អស់ហើយដឹងហើយខ្ញុំក៏បានដើររកទៅហើយទៅរកអត់ចង់ឃើញនេះឃើញតែអ្នកស្រែនេះអត់អ្នកស្រែចំការនេះមួយហើយនឹងអ្នកតំណាំនិយាយទៅដល់ពេលខ្ញុំគិតថាខ្ញុំដាក់អា Fleeting Table ទៅវាអាចនឹងដូរនិយាយទៅវាអាចនឹងដូរការងារខ្ញុំដាក់មួយនេះហើយខ្ញុំក៏បានរកកន្លែងនៅ Fleeting Table ពេលដាក់ទៅមានណាមានដូរស្អីវានៅដដែលហើយច្រឡំវាយវាមិនដែរទេមានអីចប់បណ្ដោយអ្វីអ្វីគឺចប់ហ្មងគ្នាតអា villager តវាយវាយគឺចប់ហ្មងតំណែងវាគឺមិនបាច់ឆែកមើលទេតំណែងគឺចប់ហ្មងយើងចង់ដាក់ស្អីឲ្យវាក៏វាមិនកើតទេតែអានេះដូចជាមានការងារស្រាប់នេះខ្ញុំអត់យល់ដែរ Minecraft បើសិនជាវាមានអាកន្លែងនេះថាវាដាក់ហ្នឹងទៅបាត់ការងារយើងដូរវិញបានអាហ្នឹងជាអែមតែនេះវាមានការងារស្រាប់អញ្ចឹងយើងដូរអត់កើតទេមានតែផ្សេងផ្សេងដែលអាចដែលយើងអាចដូរបានតែមួយគឺអត់ពិបាកតែម្ដងខ្ញុំដូរអត់ចេញអាពេលនេះមិនដឹងថាវាធ្វើស្អីខ្ញុំឃើញវានៅកន្លែងគៀនគៀនភ្នំកន្លែងនេះកន្លែងគៀនគៀនអាផ្លូវមកកណោវាអត់ដើរត្រឹមត្រូវវាមកនាំគ្នាមកផ្ដុំកន្លែងហ្នឹងខ្ញុំអត់យល់ដែរអត់ធ្លាក់ខ្លាចធ្លាក់បាក់កអញ្ចឹងខ្ញុំក៏រកកន្លែងជីកដាក់កន្លែង flip នេះបលហ្នឹងដើម្បីឲ្យវាមានការងារធ្វើទៅខ្ញុំក៏បានហើយពេលហ្នឹងខ្ញុំក៏បានដាក់ fitting table នៅកន្លែងនេះដល់ពេលដាក់ទៅអាមួយនេះវាក៏បានដូរមួយនេះអញ្ចឹងន័យថាវាបានមានការងារធ្វើខ្ញុំឆែកមើលទៅវាក៏បានលក់ emerald អញ្ចឹងគឺអែមខ្លាំងមែនតើវាលក់32 stick បានមួយ emerald អូកប់សេរីខ្លាំងមែនតើអញ្ចឹងគឺថាការងាររបស់យើងគឺបានសម្រេចនឹងគ្នាទីបំផុតតែមិនមែនថាកន្លែងហ្នឹងខ្ញុំយកវាមកបានទេខ្ញុំអត់ដឹងថាម៉េចដែរទៅពេលដែលខ្ញុំខ្ញុំអត់យល់ដែរខ្ញុំឆ្ងល់ទៅពេលខ្ញុំកា fitting table នេះជំរឿនេះគ្នាជំរឿខ្ញុំកាប់អានេះហើយហើយបន្តទៀតខ្ញុំក៏បានកាប់អាអាស្អីអាកន្លែងកន្លែង fitting table តែខ្ញុំមកឡើងសិនខ្ញុំអត់ទាន់កាប់ទេណាហើយទៅពេលខ្ញុំទៅកាប់ទៅនេះចាំមើលកន្លែងហ្នឹងនេះខ្ញុំកាប់ដីត្រឹមត្រូវខ្ញុំឲ្យវាឡើងហើយទៅពេលខ្ញុំកាប់ fitting table ហ្នឹងទៅវាធ្លាក់ទៅដីហើយទៅដល់ពេលនេះទៅវាវាមកអីណាគេវាធ្លាក់ដីខ្ញុំអត់យល់ទេចំហើយខ្ញុំកាប់វាពេញកាលខ្ញុំគិតក្នុងចិត្តអត់យល់មកទៅពេលឆែកមើលទៅវាឡើងថ្លៃ Oh my god អញ្ចឹងគឺចប់តែម្ដងខ្ញុំក៏បានឡើងមកលើវិញហើយយើងក៏បានដាក់ការងារអាផ្សេងធ្វើទៅអញ្ចឹងអាពីរហ្នឹងវានៅក្រៅភ្នំហ្នឹងហើយខ្ញុំក៏បានឃើញថាវាលក់ថោកថោកមែនតើ32 stick បាន1 emerald អញ្ចឹងរបស់ដែលយើងងាយរកងាយឈើអញ្ចឹងខ្ញុំក៏បាននិយាយទៅគឺអែមខ្លាំងមែនតើហើយខ្ញុំសប្បាយចិត្តខ្លាំងមែនតើខ្ញុំគិតថាមានតែមាន emerald គឺអែមខ្លាំងមែនតើពេលដែលឆែកមើលអានេះចំការនេះចប់បងឡើង3 emerald មុនដំបូងតែមួយបាន6នំប៉័ងឥឡូវ3 emerald បាន1នំប៉័ងទៅគឺទៅប៉ែខ្លាំងមែនតើខ្ញុំមិនមែនវាយវាដោយចេតនាទេអាចចេតនាខ្ញុំអត់មានចេតនាថាវាយវាទេប៉ុន្តែអត់ដឹងថាកើតអីសុកសុកវាអត់យល់ហ្មងនិយាយទៅតប៉ែខ្លាំងមែនតើខ្ញុំអត់ដឹងថាកើតអីខ្ញុំក៏បានដែរអា fleeting table នេះឡើយនេះតែវាដូចជាអត់ដូរការងារទេទោះបីខ្ញុំខំប្រឹងធ្វើម៉េចក៏ដោយវាអត់មានអារម្មណ៍ថាវាដូចអត់អត់ support ជាមួយនឹងអា fleeting table ហ្នឹងអាអ្នកស្រែហ្នឹងអាអ្នកធ្វើស្រែជាមួយនឹងអាអ្នកភូមិធម្មតាគឺវាខុសគ្នាទៅអាអ្នកភូមិធម្មតាវាលក្ខណៈថាវាលក់តែអីវ៉ាន់ដែលវាមានស្រាប់ក្នុង Minecraft ដែលវាវាជាអ្នកលក់អីវ៉ាន់ស្រាប់អីវ៉ាន់ដែលដូចជានំប៉័ងចំណីអាហារអញ្ចឹងទៅហើយអ្នកភូមិផ្សេងទៀតដូចជាមានអ្នកលក់សភៅអីចឹងទៅផ្សេងផ្សេងទៅសិតតែអ្នកភូមិកម្រហើយអ្វីដែលសំខាន់ដែលដែលយើងកម្រហ្នឹងគឺ Emerald អញ្ចឹងយើងត្រូវការ trade វាហ្នឹងហើយថាមួយខ្ញុំឆែកមើលទៅឃើញថាវាលក់6 Emerald បានសភៅ3ហើយកដា24បាន Emerald មួយដែរអញ្ចឹងគឺអែមខ្លាំងមែនតើអញ្ចឹងបានខ្ញុំនិយាយថាអំពៅហ្នឹងវាជាអនាគតដ៏សំខាន់ចំពោះយើងគ្នាស្អីយើងត្រូវការ trade ដែរអាហ្នឹង trade យើងគ្រាន់តែបវាយវាចេញជាកដាទៅ trade មកអាប៉ែនទៅបានហើយទៅពេលដាក់ទៅអាប៉ែននៅក្រៅនោះដូរការងារតែទៅពេលអាប៉ែននេះនៅក្បាលតពេកដែរអត់ដូរការងារខ្ញុំអត់យល់ទេដល់ពេលយើងខ្ញុំឆ្ងល់ចំមាញ់ខ្លះកលិចមែនអាប៉ែមុខអត់អីទៅពេលអាប៉ែក្រោយដូរការងារដល់ពេលយើងខ្ញុំអត់យល់ទេខ្ញុំបានកាប់យក free table យើងវិញហើយខ្ញុំមានអារម្មណ៍ថាអែមខ្លាំងមែនតើនៅគ្នាដោយសារតែយើងមានអ្នកភូមិ trade អីទៅនៅរស់នៅជាមួយអ្នកភូមិសុបាយចឹងនៅគ្នាយើងអាច trade អាចអីដូចខ្ញុំនិយាយនៅដើមវីដេអូចឹងអញ្ចឹងគេអែមខ្លាំងមែនតើទីតាំងចិត្តភូមិនេះគឺជាទីតាំងដែលខ្ញុំប្រាថ្នាឯអ្នកគ្នាហើយរកក៏មិនមែនស្រួលដែរពឹងទៅលើសំណាងយើងនិងសមត្ថភាពយើងអ្នកគ្នាអញ្ចឹងខ្ញុំក៏បានឆ្លៀតទៅកាប់ឈើបន្តិចសិនទៅហើយវីដេអូយើងដូចជាអត់វែងទេគ្នាដូចជាបន្តិចទៀតហ្នឹងចប់ហើយតែខ្ញុំចង់និយាយថាអឺវគ្គក្រោយនេះខ្ញុំអាចថាខ្ញុំធ្វើលបងអញ្ចឹងសារតែខ្ញុំមិញហ្នឹងអ្នកគ្នាឃើញមានពួក red មានពួកអី អញ្ចឹងយើងត្រូវការលបងហើយលបងខ្ញុំគិតថាធ្វើមកពីថ្មខ្ញុំមិនចង់ធ្វើមកពីឈើទេស្អាតថ្មវារឹងមាំអញ្ចឹងណាអញ្ចឹងឥឡូវយើងក៏បានរត់ចូលមកក្នុងផ្ទះសិននិយាយទៅនិយាយលេងៗគ្នាយើងចប់វីដេអូឥឡូវហើយអញ្ចឹងអរគុណអ្នកគ្នាខ្ញុំមានតែប៉ុណ្្នឹងឯងអញ្ចឹងវគ្គក្រោយយើងអាចនឹងធ្វើលបងអរគុណ។